បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួររីសួស្តីពុកម៉ែបងប្អូនលពលមីនីលោកយាយលោកតាទាំងអស់គ្នាបាទវិលមកជួបជាមួយខ្ញុំបាទសាជាថ្មីបាទនៅតម្រុយឆ្នោតយួនម៉ោង4:30នាទីបាទនៅថ្ងៃទី4ខែ6ឆ្នាំ2025តម្រុយនេះតម្រុយកាត់សុបិននិងតម្រុយលេខ VIP បាទមានចែកជូនពុកម៉ែបងប្អូនគ្នាជារៀងរាល់ថ្ងៃណាដែលបងប្អូនអរគ្នាគ្រាន់តែធ្វើការធ្វើតាមការណែនាំរបស់ admin បាទបងប្អូនអរគ្នាអាចជួយចុច Subscribe នៅ Channel Admin ណាបាទចុចអញ្ចឹងមួយមកឲ្យបងប្អូនអរគ្នាដាក់សញ្ញា notification ដាក់លើគេណាបាទដាក់លើគេឲ្យបងប្អូនអរគ្នាអាចជួយចុចជាមេដៃម្នាក់មួយមកបាទពេលណាដែលខ្ញុំផុសវីដេអូពេលណាដែលខ្ញុំធ្វើតម្រុយទៅបងប្អូនអរគ្នាបានមើលមុនគេលឿនតាន់ចិត្តបាទបងប្អូនអរគ្នាអាចជួយចុច Subscribe យើងម្នាក់មួយទៅដែល Admin ប្រាប់វីដេអូអញ្ចឹងណាងាយស្រួលតាមដាននៅតម្រុយជារៀងរាល់ថ្ងៃជាមួយ Admin បាទអញ្ចឹងយើងមិនឈានចូលដល់តម្រុយក៏ដូចជាមិនឈានចូលដល់សបិននិងលេខ VIP អីហ្នឹងគឺយើងតែងតែទៅមើលលទ្ធផលនិងប្រៀបធៀបតម្រុយការពីម្សិលមិញម្សិលមិញបានត្រូវបងប្អូនគ្នាចូលចំល្អបាទចូលល្អម៉ោង4ណាហើយក៏សបិនយើងក៏ឆុតដែរម្សិលមិញណាអឺអត់តែប៉ុស A ទេស៊ីបាទប៉ុស A អត់បានចូលណាបាទសម្រាប់ម្សិលមិញយើងទៀងផ្ទាត់ទៅបងប្អូននេះសម្រាប់ប៉ុស A គឺចេញ68 016 38 9 11មិនដឹងបងប្អូនគ្នារងចាំតម្រុយ admin ប៉ុណ្ណាទេថាចុះមកលោកគ្រូកាលចេញតម្រុយខំចូលមើលមួយថ្ងៃ3 4ដងខំអូសរមើលថាម៉ោងប្រហែលបានធ្វើតម្រុយហ្នឹងបាទអើយមិនទៀងទេបងប្អូនគ្នាជួនកាលម៉ោង9ទៅជួនកាលម៉ោង10បាទជួនកាលម៉ោង11អញ្ចឹងណាបាទវាមិនទៀងបាទខ្ញុំធ្វើតម្រុយនេះតាមអារម្មណ៍នៅឃើញបងប្អូនគ្នាបាទបើធ្វើមិនពេលខ្លះយើងគេងជ្រុលទៅក៏បាទចេញតម្រុយជ្រុលទៅបាទអញ្ចឹងប៉អានេះចេញ68 016ពហុ38 9 19 91បាទលេខសង្គ្រោះបន្ទាន់991បាទប៉ុប B ចេញ78 5 75ហើយប៉ុស្តិ៍ចុងក្រោយអស់ប៉ុស្តិ៍ C ចេញ75 785ហើយប៉ុស្តិ៍ចុងក្រោយគេគឺ75 857បាទនេះគឺជាលទ្ធផលដែលចេញការពីម្សិលមិញម៉ោង4:30នាទីហើយតម្រុយយើងលេងតែម៉ោង4ទេបាទលេងតែម៉ោង4ទេបានចូលបងប្អូនគ្នាម្សិលមិញខ្ញុំឲ្យខ្ទង់ចិត្តខ្ញុំឲ្យ77ចេញ78 75បងប្អូនគ្នានេះស៊ីមួយលេខឡើងមួយលេខត្រូវបាត់ម្សិលមិញខ្ញុំមិនប្រាប់បងប្អូនគ្នាថាយកសពឃើញជែកអីបាទជែកជែកខ្ញុំកាត់ចិត្តឲ្យបងប្អូនគ្នាចិត្ត3ប៉ុស្តិ៍ក្រោមបាទ3លេខខ្ញុំកាត់777នេះវាអត់ចេញអា047ក៏អត់ចេញបាទអូស្ដាយ3លេខស៊ីហើយប៉ុអាមានឲ្យខ្ទង់40បាទខ្ទង់40អត់ចេញទេបងប្អូនគ្នាម្សិលមិញម្សិលមិញលេខ VIP ខ្ញុំឲ្យ57កូនណាខ្ញុំបានប្រាប់បងប្អូនគ្នាហើយថាលេខ VIP អាចចាក់កំសាន្តបានចូលចំបងប្អូនគ្នាអើយលេខមួយគ្រាប់បាទ57ខ្ញុំនឹកឃើញថាខ្ទង់ចិត្តខ្ញុំមានហើយខ្ញុំថាដាក់ខ្ទង់ចិត្តទៀតតើបាទចូលឡើងចូលឡើងនៅឃើញតែដាក់57ទៅបាទតងលេខ VIP យើងឲ្យ57ទៅហើយកូនមកត្រឡប់មកបាន75 2ប៉ុស្តិ៍អ្នកគ្នាបានចាក់បានត្រូវបានហេងណាម្សិលមិញណាបាទបានត្រូវបានអីហើយកុំភ្លេចនៅឃើញ admin ផងអ្នកគ្នាហើយបាទ Facebook admin admin ដាក់ឲ្យណានឹង Facebook នៅណាបាទបាទទៅរកមើល Facebook តិចសិនបងប្អូនគ្នាបាទនេះគឺជា Facebook បងប្អូនគ្នាអាចបាទស្គប់មើលទៅបាទជូនសកូនតាមសទ្ធាតាមទឹកចិត្តចឹងណាបាទចង់ជូនក៏ជូនទៅមិនជូនគេក៏អត់ទេបងប្អូនគ្នាតាមតាណើណាតាមយថាកម្មយើងទៅបាទអូខេបងប្អូនគ្នាប៉ុអាយយើងអូសខ្ទង់ចិត្តដែរមិនសមមិញប៉ុសក្រោមយើងត្រូវបានអូសខ្ទង់ប៉ុសលើស៊ីប៉ុសអូសខ្ទង់0ស៊ីបាទហើយចាក់57គុណ75ត្រូវបាទលេខ VIP យើងណាបាទហើយក៏ដូចជាលេខ VIP មិនបានមកពីណាពីណីទេបាទលេខយើងយើងបន្តទៅមើលម៉ោង6លេខ VIP បន្តិចខ្ញុំឲ្យ57អត់មានចេញទេបាទហើយយប់ឡើងចេញចិត្តទៀតណា72ទៀតហើយយប់ឡើងដូចជាមានលេខ57យើងអត់ចេញទេបាទចេញ72ចេញ75អីមកយើងត្រូវ57ទៀតបាទចឹងហ្នឹងគឺជាលទ្ធផលដែលចេញការពីម្សិលមិញបងប្អូនគ្នាណាបាទហើយល្អដែរតាបាទចេញមកណាបាទចាក់គុណតែ5000អីត្រូវ2ប៉ុស្តិ៍បាន10000បាទចាក់តែ5000គុណនេះប៉ុស្តិ៍ក្រោមបាទ5775បាទលុយសុតបងប្អូនគ្នាអើយបាទឥឡូវយើងចូលដល់តម្រុយឆ្នោតថ្ងៃថ្មីវិញម្ដងបាទនេះគឺជាតម្រុយឆ្នោតយន្តម៉ោង4:30នាទីបាទថ្ងៃទី4ខែ6ឆ្នាំ2025បាទហើយក៏ដូចជាមានលេខផ្សងសំណាងចែកជូនបងប្អូនទាំងគ្នាជារៀងរាល់ថ្ងៃដែលបងប្អូនទាំងគ្នាគ្រាន់តែជួយចុច Subscribe និងជួយចុច Like ណាវីដេអូអត់មានបរិញ្ញាបងប្អូនទាំងគ្នាមុនហ្នឹងបាទងាយស្រួលបងប្អូនទាំងគ្នាតាមដាននៅតម្រុយក៏ដូចជាតាមដាននៅវីដេអូជាមួយមានជារៀងរាល់ថ្ងៃបាទហើយខ្ញុំក៏មានជាសបិនដែរណាបាទសបិនចាំចង់សវិចសពិលបងប្អូនគ្នាចាំអត់ចង់បានយល់ស្របតែខ្លួនឯងទៅស្ទូចត្រីបាទកាន់សទូចចុះឡើងចឡើងហើយទៅខ្វាចលេហ្នឹងណាហើយខ្វាចលេហ្នឹងចលេហ្នឹងមានតែមួយទេហើយធំមានតែមួយទេបាទហើយប៉ុណ្ណាណីបងប្អូនគ្នាហើយចលេបាទចលេដីណាបាទហើយក៏ កាត់អាចលេនហ្នឹងចលេនហ្នឹងមួយកណាត់អាចលេនមួយកណាត់ទៀតវាទៅបាត់បាទដល់សល់មួយកណាត់ដើរស្ទូចត្រីតាមដងហើយនឹងគៀនវត្តហ្នឹងបងប្អូនគ្នាក្នុងសុបិនណាបងប្អូនគ្នាហើយបន្ទាប់ពីនឹងទៀតមកបាទមានមនុស្សប្រហែលអ្នកនេះអង្គុយធ្វើស្អីនេះកន្លែងចុងភៅកន្លែងគេធ្វើម្ហូបចក្រានអញ្ចឹងណាបាទហើយខ្ញុំក៏ចូលឡើងចឡើងក៏ទៅរកស្ទូចអាកន្លែងនោះគេលេងបៀសើតែគេលេងបៀបងប្អូនគ្នាបាទហើយខ្ញុំទៅស្ទូចកន្លែងហ្នឹងណាហើយស្រាប់តែពេលគេថាទៅស្ទូចហ្នឹងស្រាប់តែស្ទូចបានត្រីបានអីវាមានងាប់មនុស្សងាប់អីចឹងណានៅក្នុងសុបិនទេបងប្អូនគ្នាបាទទៅស្ទូចហើយស្រាប់តែពេលខ្ញុំទៅស្ទូចចុះម្ដងចុះម្ដងឡើងស្រាប់តែមានគេទៅដេញបាទដេញអត់មានរត់ភ័យមែនតើពេលហ្នឹងសង្ស័យ20ថ្ងៃនេះចេញទេបងប្អូនគ្នា20រត់ភ័យណាបងប្អូនគ្នាគេដេញ2នាក់ហ្នឹងមិនបានគេដេញទេបាទក្នុងហ្នឹងចាំអត់បានភ្លេចបាទគេដេញឆ្វែលអាដងគេហ្នឹងឯងបងប្អូនគ្នាហើយការសុបិនខ្ញុំចាំបានប៉ុណ្ណឹងបាទចាំបានតែប៉ុណ្ណឹងណាវានៅមានច្រើនកលុកកលៈទៀតតែជើងខ្ញុំចាំតែប៉ុណ្ណឹងបងប្អូនគ្នានឹងធ្វើម៉េចចាំបណ្ណានិយាយប៉ុណ្ណឹងទេចែកជូនបងប្អូនគ្នាបាទហើយសុបិនពេលខ្លះឆុតដែរពេលខ្លះវាស៊ីដែរបងប្អូនគ្នាមិនទៀងទេបើចូលចិត្តការសុបិនចូលចិត្តតម្រុយកុំភ្លេចជួយចុច Subscribe និងជួយចុច Like ម្នាក់មួយម្នាក់មួយផងបាទឥឡូវយើងនិយាយសុបិនជាប់ហើយបងប្អូនគ្នាណាបាទកាត់យើងចូលដល់តម្រុយយើងវិញម្ដងកាត់សុបិនកាត់អីណាបាទអត់មានសង្ស័យខ្ទង់20តែមិនដឹងប៉ុស្តិ៍ណាទេនេះបាទឲ្យប៉ុស្តិ៍ A ទៅបងប្អូនគ្នាខ្លាចតែប៉ុស្តិ៍ក្រោមណាឲ្យប៉ុស្តិ៍ A ចេញប៉ុស្តិ៍ក្រោមអីចឹងណាប៉ុស្តិ៍ BD យើងមាន2ខ្ទង់នៅសាមញ្ញចេញចិត្ត3ប៉ុស្តិ៍ណាគ្នាស្នាងឯងលេខតម្រុយយើងមានខ្ទង់ចិត្តបើអត់មានខ្ទង់ចិត្តហ្នឹងស៊ីខ្ទេចខ្ទីគ្មានគិតទេបងប្អូនគ្នាបាទអញ្ចឹងប៉ុស្តិ៍ក្រោម admin ឲ្យ0ទៀតតាម0អត់ចេញបាទស្ទូចត្រីនឹងកាត់អីបងប្អូនគ្នាមើលបងប្អូនគ្នាណាគាត់ចេះកាត់ស្ទូចត្រីអីបាទខមមិនម្នាក់មួយម្នាក់មួយមើលថាស្ទូចត្រីគួរកាត់លេខអីបាទហើយបញ្ជាក់បងប្អូនគ្នាមានសុបិនបងប្អូនគ្នាអាចខមមិននៅខាងក្រោមវីដេអូ admin បានហើយចំពោះបងប្អូនគ្នាកុំភ្លេចខមមិនហេងហេង108ម្នាក់មួយម្នាក់មួយផងងាយស្រួលអញ្ចឹងណាពេលណាខ្ញុំមានលេខល្អពេលណាខ្ញុំមានលេខ VIP អីខ្ញុំនឹងខមមិនខាងក្រោមវីដេអូនឹងដែរហើយបងប្អូនគ្នាហើយរាល់ការខមមិនបងប្អូនគ្នា admin ចូលទៅមើលរហូតណាបាទចូលទៅមើលរហូតខមមិនបងប្អូនគ្នាហ្នឹងបាទអូខេឥឡូវយើងចូលលេខអូសយើងបានពីខ្ទង់ហើយ admin សង្ស័យចេញមកចិត្តទៀតហ្នឹងណាបាទមើលតម្រុយពីវៀតណាមគេតិចមើលគេឲ្យស្អីគេបាទយើងលេខជើងផងលេខកាត់សបិនផងបាទអូវៀតណាមគេឲ្យ8395 1403 03 30កុដ1441ជុំអញ្ចឹងប៉ុស្តិ៍ក្រោមបងប្អូននេះ admin ឲ្យខ្ទង់5បងប្អូនគ្នាអាចមើលជាមួយ admin បានមាន20មាន0មាន5ណាស្រឡាញ់ខ្ទង់ណាយកខ្ទង់នឹងទៅចាក់តែផ្សងសំណាងបានបាទចំពោះ0 admin ស្រឡាញ់03ហ្នឹងឯងស្រឡាញ់ដូចតម្រុយវៀតណាមដែរ03បងប្អូនគ្នាបាទខ្ទង់20 20 admin ឃើញគេដេញ2នាក់ណា22ផងមិនដឹងបាទដាក់22ទៅ20ល្អតែប្រហែលអាចចេញប៉ុស្តិ៍ក្រោមថាបានជួនកាលចេញប៉ុស្តិ៍សេប៉ុស្តិ៍អីចឹងណាបាទខ្ទង់5បាទមាន51បាទលេខពិសេស admin មាន3គ្រាប់ណាមាន0 03 22 51បាទបងប្អូនគ្នាអាចគុណត្រឡប់បាន03 30កូដ22ចាក់រងទៅរងលើរងក្រោមណា51 15 3គ្រាប់ហ្នឹងលេខពិសេសណាបាទសម្រាប់ម៉ោង4:30នាទីហើយតិចទៀតបានដាក់លេខ VIP ឲ្យបងប្អូននេះបាទហៅលេខអូខ្ទង់ហៅលេខពិសេសបាទហៅលេខធំឲ្យបានដល់បាទលេខធំបាទដល់លេខ VIP បាទបងប្អូនគ្នាគ្រាន់តែជួយចុច Subscribe និងជួយចុច Like មិនមិនចាយមានប្រាប់វីដេអូពី Subscribe ណាបងប្អូនគ្នាបាទបងប្អូនគ្នាអាចជួយចុច Subscribe នៅ Channel Admin ណាបាទចុចអញ្ចឹងមួយមកឲ្យបងប្អូនគ្នាដាក់សញ្ញា Notification ដាក់លើគេណាបាទដាក់លើគេឲ្យបងប្អូនគ្នាអាចជួយចុចជាមេដៃម្នាក់មួយមកបាទពេលណាដែលខ្ញុំផុសវីដេអូពេលណាដែលខ្ញុំធ្វើតម្រុយទៅបងប្អូនគ្នាបានមើលមុនគេលឿនទាន់ចិត្តបងប្អូនគ្នាអាចធ្វើតាមបាទសញ្ញាព្រួយដែល admin ប្រាប់ណាងាយស្រួលពេលណាដែលខ្ញុំផុសតម្រុយពេលណាដែលខ្ញុំធ្វើវីដេអូបងប្អូនគ្នាបានមើលមុនគេលឿនទាន់ចិត្តបាទហើយជូនពរបងប្អូនគ្នាសំណាងល្អហេងហេងណាឥឡូវចូលដល់លេខធំបងប្អូនគ្នា053បាទ100 3គ្រាប់កូនណា2 3ដើមបាទចឹងលេខគុណមកគ្នា053 100 200 2 22បាទ222ល្អតែចេញចេញ admin មិនដឹងទេពួកអី admin គ្រាន់តែជាអ្នកធ្វើតម្រុយទេមិនមែនតាំងខ្លួនឯងជាគ្រូទេណាបងប្អូនគ្នាបញ្ជាក់ខ្ញុំគ្រាន់តែជាអ្នកចេញតម្រុយបងប្អូនគ្នាស្រឡាញ់ពេញចិត្តក៏ជ្រើសរើសយកទៅផ្សងសំណាងហើយបើអត់ពេញចិត្តទេក៏បងប្អូនគ្នាតាមដានមើលទៅ បាទអត់មើលទេក៏ទៅមើលគ្រូណាក៏ទៅមើលគ្រូនឹងទៅបងប្អូនគ្នាបាទគ្រូនៅក្នុងខ្វះអីអ្នកដែលគេធ្វើគ្រូណាបាទនៅក្នុង YouTube នៅក្នុង Facebook បាទមិនខ្វះទេគ្រូច្រើនបាទពេញចិត្តគ្រូណាចូលចិត្តគ្រូណាមើលគ្រូនឹងទៅពេញចិត្ត admin មើល admin ទៅបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងបាទជីវិតតែ admin ធ្វើតម្រុយយូរបងប្អូនគ្នាអើយមិនទៅធ្វើមួយថ្ងៃពីរថ្ងៃនេះទេធ្វើ5 6ឆ្នាំហ្នឹងណាបាទជួនកាលត្រូវទៅជួនកាលស៊ីទៅ admin ដូរ channel រហូតដល់បងប្អូនខ្លះគ្នាខ្លះរក admin មិនឃើញទេបាទឥឡូវយើងចូលអាតម្រុយនេះក៏តម្រុយ channel ថ្មីដែរបងប្អូនគ្នា channel ចាស់ចាស់វាខូចអស់ណាវាមានបញ្ហាចុះបញ្ហាឡើងយើងធ្វើតម្រុយទៅអត់មានអ្នកមើលអញ្ចឹង admin ត្រូវការដូរដូររហូតបាទអញ្ចឹងបងប្អូនគ្នាពិបាកតាមដានជួនកាលលក់ channel YouTube បាត់បាទអា channel មួយទៀតអា channel ម៉ោង4ម៉ោង6ហ្នឹង admin លក់បាត់ណាមិនមែន admin ទេបងប្អូនគ្នាតិចច្រឡំថា admin អីទៅ OK ឥឡូវយើងចូលដល់លេខ VIP បងប្អូនគ្នាណាបាទកាត់សុបិនស្ទូចត្រី admin ស្ទូចត្រីណាកាត់កាប់ចលែនហើយ20បាទ20គាត់02ចេញនៅបងប្អូនគ្នា20គាត់02ចេញអីហ្នឹងចប់មកបងប្អូនគ្នាខ្លះគាត់ថាអេ admin ក្រដាក់លេខ VIP បែ8395លេខតម្រុយគេឲ្យរហូតមាន0មាន5 admin មាន5ណា5អត់តន់ចេញទេម្សិលមិញក៏អត់មានចេញក្នុង5ដែរអូ53ពេលយប់អញ្ចឹងលេខ VIP ថ្ងៃនេះ admin សម្រេចថាឲ្យលេខអីអូអារលេខស្រឡាញ់មិនតាន់ឃើញបងប្អូនគ្នាអើយសបិនគេដេញ20 20ក៏មានហើយ22 01អស់0ក៏មានហើយ03ក៏មានហើយបាទមិនដឹងលេខ VIP ស្អីណានេះដល់ពេលអញ្ចឹងឲ្យ30កុដបងប្អូននេះបាទ30កុដលេខអូយលេខក៏មាន30កុដក៏មានដែរមាន03ហើយហើយ03 30កុដគុណរួចហើយ5កុដទៅបងប្អូនគ្នាបាទស្រេចតែ5កុដចឹងណាបាទមិនដឹងតែចេញមិនចេញ admin មិនដឹងឯងបញ្ជាក់បងប្អូនគ្នាបន្តិចបាទលេខ VIP គឺមានហើយបាទ30 5កុដ05បាទអាចចាក់គុណបានណាស្រឡាញ់ក៏ចាក់ទៅបងប្អូនគ្នាបាទ5កុដហ្នឹងគឺមិនតាន់ចេញដែរទេបាទ admin មាន51ដែរតែគាត់ដាក់5កុដមួយទៀតទៅមិនបាច់ហត់រងបាទ5កុដ05ណាអាចចាក់ផ្សងសំណាងបានម៉ោង4អត់ចេញបងប្អូនគ្នាអាចតាមដល់ម៉ោង6:30នាទីអីទៅបាទលេខ VIP ហ្នឹងណាហើយមានជារៀងរាល់ថ្ងៃបាទជូនត្រូវជូនខុសទេបងប្អូនគ្នាណាបាទមិនស្រឡាញ់កុំចាក់បងប្អូនគ្នាបាទខ្លាចលោថាមិនត្រូវអីចឹងណាបាទខ្ញុំក៏ចង់ឲ្យតែចេញចំចូលត្រូវត្រូវពុកម៉ែបងប្អូនគ្នាបាទពេលខ្លះវាអត់ចេញនឹងយើងធ្វើម៉េចបាទមានអ្នកដឹងលទ្ធផលចេញអីមុន admin ចាក់ដែរបាទចឹងជូនពរបងប្អូនគ្នាណាបាទសំណាងល្អហេហេចូលចំចំត្រូវត្រូវទាំងអស់គ្នាបាទជម្រាបលាបាយបាយ។